ងទ័ពវៀតមិញដែលត្រូវបោះទីតាំងនៅក្នុងខេត្តសៀមរាបបានអនុវត្តសង្គ្រាមចិត្តសាស្ត្រជាមួយប្រជាជនខ្មែរបានយ៉ាងល្អប្រសើរបំផុតពួកគេមិនដែលហ៊ានរំលោភបំពានទៅលើទ្រព្យសម្បត្តិផលដំណាំរបស់ប្រជាជនខ្មែរដោយពួកខ្មែរឥស្សរៈផ្សេងៗទៀតឡើយអ្វីទាំងអស់ពួកគេពេញនៅក្នុងម្លាយសំស្របមិនធ្វើឲ្យប្រជាជនខ្មែរខឹងសម្បារជាមួយពួកគេឡើយពេលមានចោលលួចទ្រព្យសម្បត្តិនៅទីនោះពួកគេតែងតែព្យាយាមរកឲ្យឃើញយកមកប្រគល់ឲ្យម្ចាស់វិញនៅក្នុងខេត្តសៀមរាបនោះដែរប្រភពស៊ើបអង្កេតសម្ងាត់របស់បារាំងបានឲ្យដឹងថាអ៊ីស៊ីជើដែលជាមនុស្សចំណិតរបស់សង្កុកថាញ់បានសម្លាប់សិស្សនិងគ្រូបង្រៀនដែលរត់ទៅចូលរួមតស៊ូជាមួយពួកគាត់ចំនួន8នាក់ដោយសារពួកអ្នកទាំងអស់នោះមិនអាចស៊ូទ្រាំរស់នៅក្នុងព្រៃបានហើយមានបំណងចង់ត្រឡប់ទៅផ្ទះសម្បែងរបស់ពួកគេវិញនៅថ្ងៃទី7ខែកញ្ញាឆ្នាំ1952ដាបឈួនដែលបានចុះចូលជាមួយព្រះមហាក្សត្រនរោត្តមសីហនុនិងបារាំងកាលពីខែកញ្ញាឆ្នាំ1949ត្រូវបានតែងតាំងជាមេបញ្ជាការកងទ័ពស្វ័យយ័តខេត្តសៀមរាបនិងកំពង់ធំបានដឹកនាំទាហានដែលនៅក្រោមបញ្ជាគាត់បើកការវាយប្រហារដោយមិនឲ្យដឹងខ្លួនមុនទៅលើទីតាំងឈរជើងរបស់កងទ័ពសង្កុកថាញ់បណ្ដាលឲ្យស្លាប់22នាក់និងរបួស60នាក់នៅក្នុងខែតុលាឆ្នាំ1952លោកកាមុនីមេដឹកនាំគណៈកម្មាធិការរំដោះជាតិខ្មែរនិងសង្កត់ថាញ់បានជាយាមរកមធ្យោបាយធ្វើយ៉ាងណាឲ្យចលនាតស៊ូខ្មែរឥស្សរៈមានការរួបរួមគ្នាជាធ្លុងមួយបន្ទាប់មកកៅតក់ដោយមានកងទ័ព60នាក់អមដំណើរផងបានធ្វើដំណើរពីខេត្តសៀមរាបទៅខេត្តកំពង់ស្ពឺជួបពិភាក្សាគ្នាជាមួយពុតឆាយត្រង់ចន្ទរង្សីនិងសាវាងវងដើម្បីធ្វើការសម្របសម្រួលគ្នាពីបញ្ហាបង្រួបបង្រួមចលនាតស៊ូខ្មែរឥស្សរៈនិងពួកវៀតមិញផងដែរបន្តិចក្រោយមកវិសុទ្ធរបស់សង្កត់ថាញ់បានផ្សាយថាសហរដ្ឋអាមេរិកបានបើកកកាយថាអ្វីដែលបារាំងបានប្រកាសថានឹងផ្ដល់ឯករាជ្យដល់កម្ពុជានោះគឺគ្រាន់តែជាអន្ទាក់មួយប៉ុណ្ណោះគឺពុំមែនជាការផ្ដល់សេរីភាពឲ្យកម្ពុជាពិតប្រាកដនោះឡើយការប្រកាសរបស់សង្កត់ថាញ់ដូចខាងលើនេះគឺផ្ទុយស្រឡះពីការពិតព្រោះសហរដ្ឋអាមេរិកបានងាកមកគាំទ្របារាំងដើម្បីប្រឆាំងនឹងពួកវៀតមិញមិនអត់ពង្រីកលទ្ធិកុម្មុយនីសនៅលើទឹកដីឥណ្ឌូចិនបានដោយងាយៗនោះទេដូច្នេះគ្មាននឹងអ្វីដែលត្រូវអាមេរិកកោតទោសឬបរិហារអាក្រក់ពីបារាំងឡើយនៅថ្ងៃទី24ខែកញ្ញាឆ្នាំ1952លោកកាមុនីនៅពេជ្រអាចាអូចនិងទុំសុកបានប្រជុំគ្នាសម្ងាត់មួយហើយក្រោយពេលប្រជុំនោះរួចក៏មានការបាច់ខិត្តប័ណ្ណជាច្រើនដែលបានសរសេរថាពួកបារាំងដែលមានអាមេរិកគាំទ្រនោះវាចង់បែកបាក់វាចង់បំបែកបំបាក់យើងវាចង់ឲ្យយើងសម្លាប់គ្នាដូច្នេះប្រសិនបើការតស៊ូរបស់យើងមិនទទួលបានជោគជ័យដោយការរំពឹងទុកទេគឺដោយសារតែយើងមិនចេះរួបរមនឹងឯកភាពតែប៉ុណ្ណោះតែនៅក្រោមនៃខ្លឹមសារខិត្តប័ណ្ណខាងលើនេះมันមានចុះហត្ថលេខាមេអ៊ីស្រាអែលខ្មែរណាម្នាក់ទេគឺគ្រាន់តែសរសេរថាកងទ័ពអ៊ីស្រាអែលពេលនោះស៊ីវហេងជាអនុប្រធានគណៈកម្មាធិការមជ្ឈិមរំដោះប្រជាជននិងជាប្រធានគណៈកម្មាធិការរំដោះប្រជាជនភូមិភាគពាយ័ព្ភដែលស្និទ្ធនឹងពួកវៀតមិញបានប្រកាសថាគាត់នឹងចូលរួមជាមួយគណៈកម្មាធិការរំដោះជាតិខ្មែរដោយឈរលើមូលដ្ឋានសាមគ្គីភាពនៃប្រជាជនឥណ្ឌូចិនហើយបង្កើតសម្ព័ន្ធភាពត្រីភាគីកម្ពុជាវៀតណាមឡាវបង្កើតជាកម្លាំងប្រជាជនពី23លាននាក់ដើម្បីធ្វើបដិវត្តន៍ចំណែកលាវកាមុនីបានសម្រេចចិត្តចូលរួមជាមួយបកប្រជាជនបដិវត្តន៍ខ្មែរដែលដឹកនាំដោយសង្កុកមិញចាប់ពីពេលនោះមកមានតែនៅពេជ្រអាចារ្យអូចនិងទុំសុកប៉ុណ្ណោះដែលមិនឯកភាពគ្នាជាមួយលាវកាមុនីហើយពួកគាត់ទាំងពីរនាក់បានច្របាច់បញ្ចូលកងទ័ពរបស់ពួកគាត់ទាំងពីរឲ្យទៅជាអង្គភាពតែមួយដោយនៅពេជ្រអាចារ្យអូចធ្វើជាប្រធាននិងទុំសុកធ្វើជាអនុប្រធានក្នុងភូមិភាគពាយ័ព្ភស៊ីវហេងនិងមេវៀតមិញម្នាក់ឈ្មោះហួងឆ្ដែជាអ្នកគ្រប់គ្រងអង្គភាគខាងត្បូងនៃខេត្តបាត់ដំបងបើតាមប្រភពស៊ើបការណ៍សម្ងាត់របស់បារាំងបានឲ្យដឹងថាកងពលលេខ140នោះមានឈ្មោះមាសវងជាមេបញ្ជាការនិងកងទ័ពតែ500នាក់ប៉ុណ្ណោះក្នុងនោះមានពួកវៀតមិញ180នាក់